សូមគោរពជំរាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រោមចំណងជើងថាទៀតហើយបរិយអាត្មានិយមម្នាក់រត់ទៅរៀបការជាមួយនឹងប្រពន្ធថ្មីតាមប្រពន្ធដើមមិនទាន់នឹងដឹងហើយរឿងនេះជារឿងដ៏ហួសចិត្តបំផុតបាទតាមមូលហេតុអ្វីបានជាបរិយចំណាស់នោះនោះគាត់ទៅលួចរៀបការជាមួយនឹងប្រពន្ធថ្មីដើម្បីឲ្យប្រិយមិត្តជ្រាបកាន់តែច្បាស់សូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីអំពី Channel ខ្ញុំបាទកាលពីម្សិលមិញនេះមានគណនី Facebook របស់បងស្រីម្នាក់មានឈ្មោះ Alin Chen បានបង្ហោះសារខ្លីហួសចិត្តមួយរឿងគ្រួសាររបស់គាត់ដែលបងថ្លៃអាត្មានិយមរបស់គាត់បានរត់ទៅរៀបការប្រពន្ធថ្មីតាំងតែមិនទាន់នឹងលែងលះប្រពន្ធដើមផងនោះក្នុងសារនោះបានសរសេររៀបរាប់ថាហួសចិត្តនឹងបងថ្លៃខ្ញុំគាត់ដាច់ចិត្តទៅរៀបការប្រពន្ធថ្មីតាំងតែប្រពន្ធដើមមិនទាន់លែងលះគ្នាផងនោះមានគេនិយាយប្រាប់ខ្ញុំមិនជឿគេនោះទេថាបងដាច់ចិត្តចោលប្រពន្ធកូនដល់កំសត់របស់បងនេះទេឥឡូវច្បាស់ហើយគួរឲ្យស្អប់ខ្លាំងណាស់ហេតុអ្វីមនុស្សប្រុសចិត្តអាក្រក់ម្ល៉េះអាណិតបងស្រីខ្ញុំខ្លាំងណាស់តើគាត់ឈឺចាប់ប៉ុណ្ណាទៅបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា